វៀតណាមបានកត់ត្រាករណីឆ្លង Covid-19 2197នាក់នៅថ្ងៃសៅរ៍ដែលធ្លាក់ចុចំនួន1149នាក់កាលពីថ្ងៃសុក្រនេះបញ្ជាក់តាមទីភ្នាក់ងារសារព័ត៌មានស៊ិនហ៊ូនៅថ្ងៃសៅរ៍ទី27ខែសីហាឆ្នាំ2022ក្រសួងសុខាភិបាលវៀតណាមបានអោយដឹងថាករណីឆ្លងថ្មីទាំងអស់ខាងលើនេះជាករណីឆ្លងក្នុងស្រុកបោកប៊ិនថែមការឆ្លងដែលបានរីកាថ្មីនេះបាននាំអោយចំនួនសរុបកើនឡើងដល់11000 4.1597អ្នកដែល like អ្នកជំងឺ Covid-19 ម្នាក់នៅខេត្តនៃបិញភាកខាងជើងបានស្លាប់នៅថ្ងៃសៅរ៍ដែលនាំឲ្យចំនួនអ្នកស្លាប់សរុបកើនដល់43111អ្នកក៏បញ្ជាក់ថាក្ត្រត្រឹមថ្ងៃសៅរ៍នៅទូតទាំងប្រទេសវៀតណាមអ្នកជំងឺ Covid-19 ចំនួន10លាន14204អ្នកឬ789%នៅអ្នកឆ្លងសរុបបានជាសះស្បើយ